ស្វាយនេះឆ្នាំទៅអីផ្លែច្រើនណាបងប្អូនណាហ្នឹងហើយប៉ុន្តែគាត់មិនសូវបានពៀនពេលថែហ្នឹងហើយខ្ញុំឲ្យសម្រុកបាញ់មកជោកមកឥឡូវឡើងក្តឹបមកច្រើនណាស់ហ្នឹងហើយហ្នឹងកម្មករគាត់មិនសូវបានដិតដល់ណាធ្វើអត់មានដិតដល់ណាហ្នឹងហើយដល់តែម្ចាស់គាត់នៅមើលថែតបអញ្ចឹងក្តឹបកាន់ក្តឹបអញ្ចឹងបងប្អូនណាបាទមកហើយមិននេះទេអកនិចបងប្អូនណាឲ្យតែថែតបជាប់រហូតបាទ7 8ថ្ងៃបាញ់ម្ដងណាបងប្អូនណាមិនខ្វះទេផ្លែណាបាទនេះសម្រាប់អកនិចហ្នឹងហើយអើយឺតដោយសារបច្ចេកទេសបាញ់ផងបងប្អូនណាហ្នឹងហើយយើងបដោយពេកអត់កើតដែរយើងតាមមើលខ្លះទៅបងប្អូនណាតាមមើលខ្លះតែចឹងអត់បានផ្លែមកទេណាផ្លែអញពេញហ្នឹងអញ្ចឹងណាអានេះខែហ្នឹងហើយខែក្រោយហ្នឹងពេញរើសខ្លាំងហើយនេះអាក្តឹបមកច្រើនណាស់នេះដោយសារយើងបានថែច្រើនណាបានថែតាំងពីដើមដៃមកបាញ់ជោគញឹកញាប់មើលបច្ចេកទេសមើលអីយើងបដោយក្មេងៗច្រើនពេកក៏មិនកើតដែរបងប្អូនណានៅ supply ហ្នឹងផ្លែហ្នឹងចន្ទទីយើងអាចបដោយបានទេបងប្អូនណាហ្នឹងហើយទៅតាមដានជាប់បាទយើងបានផលប្រកាត់ក្តឹបអញ្ចឹងណាដូចគ្នាណាបាទក្តឹបតូចតូចហ្នឹងវាទៅជាធំបានណាបងប្អូនហ្នឹងហើយនេះត្រូវចំណុចទៅត្រូវថែនេះអត់ថែអត់បានទេម៉ត់ឈឹងហ្មងហើយ។